េះវិជាជាគ្រឹះមូលដ្ឋាននេះខ្ញុំមានចិត្តយកសប្បាយរីករាយដែលក្រសួងអប់រំបានជ្រើសរើសយកលោកគ្រូចៅសុខាជាគ្រូរូបវិជ្ជាបង្រៀនរូបវិជ្ជាដាក់ទី12ប្រចាំវិទ្យាល័យរិស្សីកែវជាគ្រូល្អលោកគ្រូចៅសុខាជាគ្រូដែលមានសមត្ថភាពក្នុងការបង្រៀនគាត់គោរពពេលវេលាគាត់ស្រាវជ្រាវគាត់ចេះអភិវឌ្ឍខ្លួនគាត់មានមនសិការវិជ្ជាជីវៈជាគ្រូបង្រៀនពិតប្រាកដជាដូពណ៌វាខ្លះខ្លះជាងទៅព្រោះតែដំណងគឺដាក់វាពណ៌ក្រហមរត់លឿនទឹកចិត្តហើយនៅរូបធម៌ដាក់វាត្រាហើយមូលហេតុចម្បងដែលធ្វើឲ្យខ្ញុំជ្រើសរើសយកអាជីពជាគ្រូបង្រៀនភាសាទី1គឺខ្ញុំបានជាអ្នកខេត្តតកែវមានមជ្ឈដ្ឋានជុំវិញភិកច្រើនជាគ្រូបង្រៀនហើយជាទូទៅសហគមន៍ឲ្យតម្លៃទៅលើគ្រូបង្រៀនជាសំខាន់និងចំណុចមួយទៀតដែលសំខាន់សម្រាប់ខ្ញុំដែលជ្រើសរើសយកអាជីពជាគ្រូបង្រៀនគឺដោយសារសម្ដីរបស់លោកគ្រូខ្ញុំកាន់ពីខ្ញុំសិក្សានៅថ្នាក់អនុវិទ្យាល័យគាត់បានប្រាប់ថាការចេះតែមួយមុខសម្រាប់ខ្លួនឯងគឺមិនគ្រប់គ្រាន់ទេគឺយើងត្រូវចេះខ្លួនឯងហើយអាចចេះជួយបង្រៀនបន្តទៅដល់អ្នកផ្សេងទៀតទើបជាការសំខាន់សម្ដីនេះបានធ្វើឲ្យខ្ញុំចាប់អារម្មណ៍ថាដើម្បីឲ្យខ្ញុំអាចមានលទ្ធភាពផ្សព្វផ្សាយឬក៏បង្រៀនដល់អ្នកដទៃបានលុះត្រាតែខ្ញុំបានធ្វើជាគ្រូបង្រៀនចឹងហើយខ្ញុំក៏បានសម្រេចចិត្តធ្វើជាគ្រូបង្រៀនតែម្ដងបន្ទាប់ពីខ្ញុំចប់ថ្នាក់ទី12ហើយខ្ញុំបានមានការពេញចិត្តយ៉ាងខ្លាំងចំពោះគោលនយោបាយរបស់ក្រសួងអប់រំដែលបានរឹតបន្តឹងដល់ការសិក្សាដែលធ្វើឲ្យសិស្សជាទូទៅគឺមានការខំប្រឹងប្រែងរៀនសូត្រខ្លាំងជាងមុនខ្សែចម្លងនឹងរងនៅកម្លាំងម៉ាញេទិកសម្ដែងដោយកន្សោមរបស់វាគឺ FM កុំមកកានវៃខ្ញុំមកប្រធានជាសិស្សថ្នាក់ទី12 Dader រាល់ថ្ងៃគឺបង្រៀនមុខរូបវិទ្យាបង្រៀនដោយលោកគ្រូចៅសុខាលោកគ្រូគាត់តែងតែមកបង្រៀនទៀងទាត់ពេលវេលាហើយនៅក្នុងថ្នាក់នៅពេលដែលគាត់ចូលមកបង្រៀនគឺគាត់តែងតែមុនបង្រៀនគាត់តែងតែរំលឹកមេរៀនហើយសួរពួកខ្ញុំឡើងវិញអំពីមេរៀនចាស់ចាស់ដែលបានរៀនប្រឡងមកនៅក្នុងការបង្រៀនលោកគ្រូមានការពន្យល់ដោយក្បោះក្បាយគាត់ពន្យល់សិស្សដែលយកចិត្តទុកដាក់គាត់តែងតែពិនិត្យមើលសិស្សក្នុងការសរសេរអក្សរដាក់លំហាត់ឲ្យសិស្សធ្វើជាច្រើនដែលគាត់ធ្វើរហូតគឺលោកគ្រូមានសកម្មភាពសកម្មនៅក្នុងការបង្រៀនសិស្សពេលបើសិនជាមេរៀនខ្លះគឺត្រូវការការពិសោធន៍គឺគាត់តែងតែយកឧបករណ៍ពិសោធន៍មកពិសោធន៍ឲ្យសិស្សបានឃើញថាអានេះត្រូវធ្វើអញ្ចឹងអញ្ចឹងគឺគាត់បញ្ឆាំងហានចេញមកឲ្យស្របតាមមេរៀននៅក្នុងទ្រឹស្ដីរបស់មេរៀនគាត់ល្អណាស់ក្នុងការបង្រៀនគាត់ជាលោកគ្រូម្នាក់ដែលគំរូនៅក្នុងសាលាវិទ្យាល័យដសីកៅលើចរន្តបាទខ្ញុំបាទមានសេចក្តីរំភើបរីករាយយ៉ាងខ្លាំងបន្ទាប់ពីបានទទួលព័ត៌មានថាជួបចំណាត់ថ្នាក់ជាគ្រូឆ្នើមសម្រាប់ប្រទេសកម្ពុជាក្នុងឆ្នាំ2015នេះហើយវាជាមោទនភាពបំផុតសម្រាប់រូបខ្ញុំក៏ដូចជាគណៈនាយករួមទាំងលោកគ្រូអ្នកគ្រូទាំងអស់នៅវិទ្យាល័យរិស្សីកៅក៏ដូចជាសិស្សានុសិស្សទាំងអស់នៅវិទ្យាល័យរិស្សីកៅពិតជាមានមោទនភាពយ៉ាងខ្លាំងតាមរយៈព័ត៌មានដ៏ល្អនេះហើយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងអប់រំក៏ដូចជាប្រមុខរដ្ឋរដ្ឋាភិបាលដែលតែងតែយកចិត្តទុកដាក់ជាសំខាន់ទៅដល់ជីវភាពនិងសុខទុក្ខរបស់លោកគ្រូអ្នកគ្រូទាំងអស់នៅទូទាំងប្រទេសកម្ពុជាបាទសូមអរគុណអនុវត្តច្បាស់ជាក់ទាំងផ្នែក
្ដីចំណេះទូទៅវាជាសង្ឃថ្មីជាតិមានរស្មីខ្មែរ